្នុងព្រៃអពើបងហើយលើរៃវាយយុបងណាទៅព្រៃអពើបងហើយលើរៃវាយយុអបងណាអបងណាជើងភ្នំក្រុមបងហើយគឺគុំទេអ្នកទៅពេកអពើបងអើយទៅម៉ែគឺទៅណាអ្នកបងទៅពេកអពើបងអើយទៅម៉ែគឺទៅណាអត់ទុំបងអត់ទុំមកក្រោយណាទុំបងអើយទៅណាចៅបងអើយស្រណោះលប់ទេអើបងអើយបន្លែងណាយូអើយក៏លោកលោកគេអើបងអើយបន្លែងណាយូអត់ហេតុវិញអត់ហេតុវិញតើហល់បងបងបងអើយឲ្យរស់ទៅបងអើយទៅណាចា